ប្រធានាធិបតីក្នុងដំណែងឬអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកមិនដែលត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋទេប៉ុន្តែជាលើកដំបូងក្នុងប្រវត្តិសាស្ត្រហើយដែលសមាជិកសភាកំពុងបើកសវនាការជាសាធារណៈដែលអាចនាំឲ្យមានការប្រឆាំងនឹងសាធារណៈលោកដូណាល់ត្រាំទទួលខុសត្រូវតាមផ្លូវច្បាប់ចំពោះការប៉ុនប៉ងលុបចោលលទ្ធផលនៃការបោះឆ្នោតឆ្នាំ2020 ដូណាល់ត្រាំបានកោះហៅក្រុមកុបកោមួយក្រុមទៅកាន់រដ្ឋាភិបាលវ៉ាស៊ីនតោនហើយទីបំផុតបានជំរុញក្រុមកុបកោនោះឲ្យធ្វើការវាយប្រហារដោយហិង្សាលើលទ្ធិប្រជាធិបតេយ្យរបស់យើងគណៈកម្មាធិការ6មករាដែលមានសមាជិកមកពីគណៈបកប្រជាធិបតេយ្យចំនួន7រូបនិងគណៈបកសាធារណរដ្ឋ2រូបមិនមានអំណាចក្នុងការកាត់ទោសអតីតប្រធានាធិបតីដូណាល់ត្រាំលើក្រិតកម្មតាក់ទងនឹងការវាយប្រហារវាមានរដ្ឋសភារបស់សហរដ្ឋអាមេរិកនោះទេ ប៉ុន្តែគណៈកម្មាធិការនេះកំពុងបង្ហាញភស្តុតាងដែលក្រសួងយុតិធម៌សហរដ្ឋអាមេរិកអាចប្រើប្រាស់ដើម្បីចោទប្រកាន់លោកត្រាំ As the full picture is coming, គណៈដែលរូបភាពទាំងស្រុងកំពុងលេចចេញជារូបរាងដោយសារគណៈកម្មាធិការ6មករាវាច្បាស់ណាស់ការប្រឹងប្រែងដែលលោកដូណាល់ត្រាំដឹកនាំនឹងចូលរួមគឺគួរឲ្យខ្លាចនិងគម្រាមកំហែងជាអ្វីដែលយើងអាចស្រមៃបាននៅក្នុងឯកសារ12ទំព័រដែលកត់ត្រាការហាអាងគ្មានហេតុផលរបស់លោកអំពីការខ្លែងបន្លំស្
ង់ចោតបង្ហាញពោះតាងឬមិនឲ្យមានការសួរដេញដោលសាកសីទេប៉ុន្តែអ្នកជំនាញផ្នែកច្បាប់ជាច្រើននិយាយថាគណៈកម្មាធិការកំពុងកសាងសំណុំរឿងដ៏រឹងមាំមួយដែលបង្ហាញថាលោកត្រាំជាអ្នកទទួលខុសត្រូវផ្ទាល់ចំពោះកតកម្មជាច្រើនការឃុបឃិតរារាំងដំណើរការផ្លូវការគឺពិតជារឿងមួយដែលអាចត្រូវចោទប្រកាន់ធ្ងន់ជាងនេះទៀតគឺការឃុបឃិតលួចបន្លំសហរដ្ឋអាមេរិកថាពាក់ព័ន្ធនឹងការអះអាងដោយគ្មានមូលដ្ឋានទាំងស្រុងលើការកេងបន្លំការបោះឆ្នោតលោកត្រាំមិនមានភស្តុតាងអ្វីទាំងអស់ហើយដឹងថាមិនមានភស្តុតាងចេញមកនៅក្នុងអំឡុងពេលសវនាការទាំងនេះដែរការញុះញង់ឲ្យមានការបះបោរនឹងអាចជាការចាប់ប្រកាន់មួយទៀតប្រសិនបើគេអាចភ្ជាប់សកម្មភាពរបស់លោកត្រាំទៅនឹងការបះបោរដោយផ្ទាល់តែនេះពិបាកបន្តិចនៅក្នុងការរកភស្តុតាងមកបញ្ជាក់អ្នកជំនាញផ្នែកច្បាប់ជាច្រើនក៏បានចង្អុលបង្ហាញថាការប៉ុនប៉ងណាមួយដើម្បីកាត់ទោសលោកត្រាំអាចពឹងផ្អែកលើថាតើអតីតប្រធានាធិបតីពិតជាជឿជាក់លើការអះអាងរបស់ខ្លួនអំពីការខ្លែងបន្លំដែលជាចំណុចពិបាកបញ្ជាក់ក្រុមសមាជិកសភានិយាយថាសារ Twitter របស់លោកត្រាំនៅថ្ងៃទី19ខែធ្នូឆ្នាំ2020គឺជាការប្រមូលផ្ដុំក្រុមជលនិយមដើម្បីវាប្រហារវិមានរដ្ឋសភាដែលជាសកម្មភាពអាចនាំឲ្យមានការចោទប្រកាន់ពីបទរួមគំនិតបះបោរ I think based on what we've seen from court filings from the Department of Justice ផ្អែកលើអ្វីដែលយើងបានឃើញក្នុងឯកសារតុលាការពីក្រសួងយុត្តិធម៌ដែលបានចេញផ្សាយសារជជែកឯកជនពីក្រុម Oathkeepers និងក្រុម Proud Boys យើងឃើញថាសារ Twitter របស់លោកត្រាំពិតជាបានដាក់ការបរិច្ឆេទ6មករាជាឱកាសចុងក្រោយសម្រាប់ក្រុមទាំងនេះចូលរួមធ្វើអ្វីដែលពួកគេគិតថាជាពេលវេលារបស់ពួកគេនៅក្នុងប្រវត្តិសាស្ត្រគឺឱកាសទប់ស្កាត់អ្វីដែលពួកគេគិតថាជាការបោះឆ្នោតបន្លំគណៈកម្មាធិការ6មករាឥឡូវនេះត្រូវបានគេរំពឹងថានឹងធ្វើសវនាការនៅរដូវស្លឹកឈើជ្រុះដោយរក្សាការស្រាវជ្រាវចុងក្រោយរបស់ខ្លួនរហូតដល់ក្រោយការបោះឆ្នោតពាក់កណ្ដាលអាណត្តិនេះអាចពន្យារសកម្មភាពមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់ក្រសួងយុតិធម៌ក្រោមការគ្រប់គ្រងរបស់ប្រធានធិបតីម្នាក់ដែលចោទប្រកាន់អតីតប្រធានធិបតីជាគូប្រជែងនយោបាយ It means you're always in a state of political chaos and the potential for a kind of មានន័យថាអ្នកតែងតែស្ថិតក្នុងស្ថានភាពវឹកវរផ្នែកនយោបាយនិងអាចមានសង្គ្រាមស៊ីវិលមួយហើយវាមិនមែនជារបៀបដែលប្រព័ន្ធនីតិរដ្ឋរបស់សហរដ្ឋអាមេរិកបានដំណើរការអស់រយៈពេល200ឆ្នាំមកហើយទេប៉ុន្តែលោកត្រាំគឺជាប្រធានាធិបតីផ្លាច់ពីគេតែម្នាក់គត់មិនដែលមានប្រធានាធិបតីដូចគាត់បន្តិចឡើយហើយប្រកាសណាស់មិនដែលមានឧបតហេតុណាមួយដូចជាវាយប្រហារលើសភានិងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលកើតចេញពីការបោះឆ្នោតស្របច្បាប់បែបនេះដែរយ៉ាងហោចណាស់ចាប់តាំងពីសង្គ្រាមស៊ីវិលមកដូច្នេះយើងពិតជាមិនមានបទពិសោធន៍លើរឿងទាំងនេះឡើយការស្ទង់មតិរបស់ទីភ្នាក់ងារព័ត៌មាន AP និងមជ្ឈមណ្ឌលស្រាវជ្រាវមតិជាតិ NORC ដែលធ្វើឡើងនៅចុងខែមិថុនាបានរកឃើញថាចំនួនពាក់កណ្ដាលនៃពលរដ្ឋអាមេរិកកាំងពេញវ័យនិយាយថាលោកត្រាំគួរតែត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋចំពោះទួលនីតិរបស់លោកក្នុងការវាយប្រហារលើវិមានរដ្ឋសភាសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA